ចុះស្ថ្ងៃមកនរអខ្នាថ្ងៃនេះខ្ញុំសូមមកញ៉ៃពីករណី បានសំឡាប់យករូបបៃប័ណ្ណអេលិចត្រូនិកនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយរឿងនេះគឺបានកើតឡើងនៅថ្ងៃទី29ខែ3ឆ្នាំ2023នៅតំបន់ខាងណាំទីក្រុងសូអ៊ូលមានកណីចាប់ចម្រិតនៅម៉ោងប្រហែលជា11:40នាទីមានឡានមួយគ្រឿងហ្នឹងគឺបានបើកទៅចតចោលនៅលើផ្លូវសាធារណៈមួយដែលគាត់ចតចោលហើយគាត់បិទទ្វារតែគាត់បើកទ្វារចោលណាប្រហែលជាម៉ាស្តូធំហ្នឹងក៏ឃើញគាត់ហ្នឹងបានធ្វើការទៀងនិងចាប់បង្ខំស្រ្តីម្នាក់ហ្នឹង ឡើងទៅលើឡានហ្នឹងហើយគេបានដឹកថាជូនរងគ្រោះនឹងគឺគាត់មានអាយុប្រហែលជា40ឆ្នាំគាត់ធ្វើជាគ្រូពេទ្យទៀតបន្ទាប់ពីបានធ្វើការបង្ខំស្ត្រីនោះឲ្យឡើងជិះឡានបានហើយក៏មានបរិមម្នាក់ទៀតហ្នឹងគឺគាត់នៅកន្លែងលងងឹតមួយគាត់រត់មកធ្វើការបើកឡានចេញទៅតែម្ដងមានអ្នកនៅកន្លែងកាត់ហ្នឹងគេបានឃើញហេតុការណ៍នេះគេក៏បានខលទៅប៉ឌឹងប៉ូលីសនៅម៉ោងប្រហែលជា11 46នាទីហើយជូនល្មើសហ្នឹងបានបើកឡាននេះចេញទៅនៅម៉ោង11 50នាទីយប់ក្រោយពី ចាប់ជំរិតបានប្រហែលជា47នាទីហ្នឹងប៉ូលីសហ្នឹងគឺគាត់បានធ្វើការកំណត់ផ្លាកសញ្ញាឡានហ្នឹងបានអីរហូតផ្លាកលេខឡានណាជនរងគ្រោះនៅម៉ោង11យប់អញ្ចឹងវាចូលឆ្លងចូលថ្ងៃថ្មីហើយនៅថ្ងៃទី30ខែ3ម៉ោងប្រហែលជា2:30នាទីយប់ហ្នឹងទូរស័ព្ទរបស់ជនរងគ្រោះគឺបានបិទបដិសេ ਵਾ ចោលនៅតំបន់ខန်းយ៉ងអ៊ីនហើយក្រោយពីរឿងក្តីនេះបានកើតឡើងប្រហែលជា2ថ្ងៃប៉ូលីសបានចាប់បានជនល្មើសទាំង2នាក់ដែលធ្វើការចាប់ជំរិតទៅលើជនរងគ្រោះហ្នឹងនៅខាងតំបន់ស នៅថ្ងៃដដែលម៉ោងប្រហែលជា5:40នាទីល្ងាចប៉ូលីសបានធ្វើការចាប់បានជនល្មើសម្នាក់ទៀតដែលជាគេហៅថាអ្នករួមកំនិតដែរគាត់អាចបាននៅកន្លែងកាត់ហើយផ្ទាល់ទេប៉ុន្តែគាត់បានចូលរួមកំនិតនៅក្នុងហ្នឹងមានឈ្មោះថាអ៊ីចុងអ៊ូ អីពួកគេបានសារភាពថាពួកគេបានយកសាក់សពជនរងគ្រោះនោះទៅបោះចោលនៅតំបន់ធេច័ននៅក្បែរធេចងទេមពេលដែលដឹងរឿងនោះប៉ូលីសក៏ចាប់បានទៅចូលធ្វើការស៊ើបអង្កេតនៅកន្លែងកើតហេតុនោះក៏បានរកឃើញសាក់សពជនរងគ្រោះពិតមែនហើយជនល្មើសពីរនាក់ដែលបានធ្វើការចាប់ចម្រិតទៅលឺជនរងគ្រោះនោះម្នាក់គាត់មានឈ្មោះថា ខွန်ធីហានហ្នឹងដែលគាត់ជាមិត្តរួមសកលវិទ្យាល័យជាមួយនឹង IU ឯម្នាក់ទៀតមានឈ្មោះថាយ៉ងជីហូដែលគាត់ហ្នឹងគឺអត់មានការងារមុខរបរអីទេគាត់ហ្នឹងថែមទាំងជាអ្នកច្បពបំណលគេទៀតពេលហ្នឹងគឺគាត់បានសារភាពប្រាប់ទៅប៉ូលីសថានៅក្រៅពីចាប់ខ្លួនជនរងគ្រោះបានប្រហែលជា3ម៉ោងគឺគាត់បានធ្វើការសម្លាប់ទៅលើជនរងគ្រោះហើយបន្ទាប់ពីសម្លាប់បាន3ម៉ោងគឺគាត់បានយកសាកសពជនរងគ្រោះហ្នឹងទៅកប់ចោលនៅភ្នំមកកលែងនៅតំបន់ទេច័នហ្នឹងឯង ជនល្មើសម្នាក់ដែលគាត់បានធ្វើការចាប់ទៅលើជនរងគ្រោះហើយនឹងសំឡាប់ទៅលើជនរងគ្រោះផ្ដាល់ហ្នឹងគឺគាត់មានឈ្មោះថាវ៉ាងទេហានហើយជនល្មើសម្នាក់ទៀតដែលបានជាអ្នកបើកឡានអឺនិយាយទៅបើកឡានដឹកជនរងគ្រោះទៅហ្នឹងគឺមានឈ្មោះថាយ៉ាងជីហូបាននិយាយថាយ៉ាងជីហូគាត់ហ្នឹងអត់ចង់ធ្វើទេគាត់ត្រូវអឺ phần thể hành chủ một năng y jong u năng băn khom nhé tới <laughs> bạn គាត់ចូលរួម chủ một năng អំពើ khế តកម្ម năng và hạ chất គាត់គឺគាត់អាច trông thưa tới គាត់ត្រូវ cái băn khom ấy chẳng tới mờ mọn nhiệt tiếp để cho nghiệp giám phàn ca tằng ớ năng គឺគាត់ có một chú tha y jong u y jong u គាត់គឺ chỉ nghiệp khớp khrom ờ karya lai phnai chabat để cho trong khu ng năng ban tới praksana hường cái đai phép quan chủ một năng rup bay ban electronic năng ain croy bị chụp cuốn cho lmơ tằng ba niệp năng ban 5 ngày croy mào có miên cuốn lmơ 2 niệp tiếp ban ờ thử ធ្វើការស៊ើបអង្កេតបន្ទាយមជនល្មើសពីរនាក់នឹងគឺជាបដិប្រពន្ធនឹងគ្នាមានបដិប្រពន្ធនឹងគឺជាអ្នកជួលគាត់ហើយចាប់និងសម្หลดទៅលើជនរងគ្រោះនឹងជាថោជាមួយនឹងលួយអឺ70លានវ៉ុនបងប្អូន70លានវ៉ុនប្រហែលជា60000ដុល្លារឯងចឹងទៅហើយជនរងគ្រោះជាមួយនឹងបដិប្រពន្ធពីរនាក់នឹងក៏កំពុងតែមានទំនាស់គ្នាជាមួយនឹងរឿងក្តីពាក់ព័ន្ធជាមួយនឹងរូបិយប័ណ្ណអេលិចត្រូនិកនឹងអាយ តែពីអ្នកប្តីប្រពន្ធដែលត្រូវប៉ូលីសចាប់បានហ្នឹងគឺគាត់បាននិយាយថាអូគាត់អត់ដឹងរឿងអីទេគេចោតប្រកាន់គាត់អីចឹង បាលីបានធ្វើការស៊ើបអង្កេតរកឃើញថានៅមុនពេលកើតរឿងហ្នឹងកើតឡើងគឺបរិះច្បដីហ្នឹងបានធ្វើការខលញ័យជាមួយនឹងអ៊ីចុងអ៊ូហ្នឹងឯងហើយអំឡុងពេលហ្នឹងគាត់ក៏បានមកជួបអ៊ីចុងអ៊ូម្ដងផងដែរអញ្ចឹងបាលីកំណត់ថាគាត់ក៏អាចមានការពាក់ព័ន្ធជាមួយនឹងរឿងក្តីហ្នឹងដែរហើយបាលីក៏បានធ្វើការបង្ហាញមកគាត់ពីនាបដីប្រពន្ធហ្នឹងជាសាធិញ្ញៈផងដែរពួរដោយសារតែរឿងរបស់គាត់ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងការបញ្ជាប្លន់សម្ឡាប់នឹងព្រោះឃើញករណីមានការពាក់ព័ន្ធច្រើនករណ ហើយប៉ូលីសបានសង្ស័យថារឿងក្តីនេះមិនមែនមានជនល្មើសតែ5នាក់ហ្នឹងទេប្រហែលជាអាចមានលឹះនឹងទៀតដល់ទៅ7នាក់អីចឹងតែប៉ូលីសក៏ប៉ុន្តែធ្វើការសើបអង្កេតបន្ថែមហើយប៉ូលីសបានរកឃើញជនល្មើសហ្នឹងគឺបានប្រើប្រាស់ឆ្នាំសន្លប់នៅពេលដែលចាប់ជនរងគ្រោះនឹងហើយក៏បានប្រើប្រាស់វា សម្រាប់ទៅលើជនរងគ្រោះផងដែរហើយថ្នាំសន្លប់ហ្នឹងគឺបានមកពីប្រព័ន្ធបោះជនរមឺអ៊ីចុងអ៊ូហ្នឹងដែល꾐ប្រព័ន្ធរបស់គាត់ហ្នឹងធ្វើការចេញឯកទេសប្រើថ្នាំសន្លប់នៅខាងមន្ទីរពេទ្យកែសំភ័ងម៉ាកកាលៃនិយាយទៅប្រភេទថ្នាំសន្លប់ឬមួយក៏ថ្នាំសន្តំហ្នឹងបาะនៅប្រទេសកូរ៉េអ្នកដែលគាត់អាចប្រើបានតតែខណូសាបានហៅថាកលានឧបថាយកាឬមួយក៏ជាប្រភេទម៉ាត់ឈីអ៊ុយសាតែម្ដងដែលគេហៅថា បេតឯកទេសផ្នែកប្រោរប្រាសធនាំនឹងហ្មងມັນគាត់អាចព្រើបានហើយបើសិនជាយើងព្រើដល់អាចមានចំណេះដឹងទេវាអាចធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតរបស់យើងដែរអញ្ចឹងណាហើយប៉លីងមានការសង្ស័យថាករណីនេះអាចមិនមែនគ្រាន់តែជាការជួលឲ្យសំឡាប់ទៅលើជនរងគ្រោះវិញវាអាចមកពីជនល្មើស៣នាក់ដែលគាត់រៀបចំផែនការហ្នឹង អ៊ីខងអ៊ូជាមួយនឹងយ៉នជីហោហើយនឹងខ្វាងទេហានហ្នឹងគាត់ថាជនរងគ្រោះអាចមានលុយនៅក្នុងគណនីរូបិយប័ណ្ណអេលក្រូនិចហ្នឹងរាប់រយលានអីចឹងទៅទៅគាត់ធ្វើការសម្រាប់ចាប់ចម្រិតនឹងសំឡាប់ទៅលើជនរងគ្រោះហ្នឹងព្រោះមុននឹងគាត់សំឡាប់ហ្នឹងគឺគាត់បានបង្ខំឲ្យជនរងគ្រោះហ្នឹងប្រាប់លេខសម្ងាត់គណនីរូបិយប័ណ្ណអេលក្រូនិចរបស់គាត់ហ្នឹងទៅប៉ុន្តែនៅពេលដែលគេបើកឆែកមើលទៅវាខុសពីការដែលគេរំពឹងទុកពេលហ្នឹងវាធ្វើឲ្យ អឺឯងអ៊ូហ្នឹងគឺគាត់បាននិយាយថាអញ្ចឹងគាត់បានប្រាប់ទៅក្រមការងារបបកថាអឺកอปចោលហ្មងសំឡាប់ឲ្យកอปចោលហ្មងរបៀបអញ្ចឹងណាព្រោះនៅក្នុងកណន័យរូបបាយបាត់អេលិចត្រូនិករបស់អឺជនរងគ្រោះហ្នឹងគឺមានតែ70លៀនវ៉ុនទេបងប្អូនមកនិយាយទៅអាចថាត្រឹម50000ជើងអីអញ្ចឹងទៅវាអាចដូចអ្វីដែលគាត់គិតថាមានរាប់រយលៀនអីអញ្ចឹងទៅ វាអត់ច្រើនដូចអ្វីដែលគាត់រំពឹងទុកអញ្ចឹងប៉លីបាននិយាយថាជនល្មើសហ្នឹងបានតាមដានជនរងគ្រោះហ្នឹងប្រហែលជាច្រឡោះពី2ខែទៅ3ខែហើយទៅចាប់តាមធ្វើសកម្មភាពអញ្ចឹងណាគ្រាន់តែប៉លីគាត់កំពុងតែឆ្ងល់ថាហេតុអីបានជាជនល្មើសហ្នឹងគឺគាត់ធ្វើការចាប់ជនរងគ្រោះនៅទីសាធារណៈនៅកន្លែងដែលមានមនុស្សច្រើននិងមានកម្មារសុខភាពច្រើនអញ្ចឹងណាដោយគាត់ចាប់ខ្លួនជនរងគ្រោះនៅខាងតំបន់ខាងណាំនិយាយទៅបើនៅក្នុងប្រទេសកូរ៉េខាងណាំជាតំបន់ដែលអ៊ូអ៊ໍមួយអញ្ចឹងណាបងប្អូនហើយអី បានធ្វើការយកសាក់សពជនរងគ្រោះហ្នឹងទៅកប់នៅកន្លែងដែលមានមនុស្សចេញចូលច្រើនសម្ប័យតែអ្នកនៅក្នុងតំបន់ហ្នឹងក៏គេនិយាយថាបើសិនជាគាត់វិញគឺក៏អកកប់នៅហ្នឹងទេគាត់នឹងយកទៅកប់ឲ្យកាន់តែជ្រៅដើម្បីកុំឲ្យគេចាប់ផោះតាំងបានអីចឹងទៅប៉ូលីសក៏គាត់អត់ដឹងដែរព្រោះដោយសារតែគេអត់បាននិយាយអីពាក់ព័ន្ធជាមួយនៅរឿងទាំងទីអញ្ចឹងហើយប៉ូលីសគាត់ក៏មិនតែធ្វើការស៊ើបកែបឋមដោយសារតែរឿងក្តីនេះវាទើបតែកើតឡើងរៀងថ្មីថ្មីដែរអញ្ចឹងទៅរឿងក្តីនេះគេអពាន់បានកាត់ទ អីជាធ្ងន់ធ្ងរទេគេគ្រាន់តែដាក់បង្ហាញជូនល្មើសទាំង5នាក់ហ្នឹងបង្ហាញមុខជាសាធានឲ្យយើងបានឃើញចឹងណាប៉ូលីសកំពុងតែធ្វើការស៊ើបអង្កេតបន្ថែមហើយរឿងនេះណាបើសិនជាខ្ញុំគិតដោយសារតែវាពាក់ព័ន្ធជាមួយនឹងបញ្ហាលុយពេកខ្លះគាត់អាចគិតថាជូនរងគ្រោះមានលុយច្រើនហើយយើងក៏អត់ដឹងដែរថាតើវាជាហេតុបណ្ដាលចិត្តចម្រុញឲ្យម៉េចបើគិតថាគាត់នឹង អើមានលុយច្រើនអញ្ចឹងទៅហើយលុយហ្នឹងជាប្រភេទលុយអេលិចត្រូនិកទេបងប្អូនអ្នកនៅស្រុកខ្មែរយើងអ្នកខ្លះគាត់ប្រហែលជាអត់ធ្លាប់ប្រើស្គាល់របៀបវាដូចជាប្រភេទ Bitcoin ឬមួយក៏ Crypto ឬមួយក៏អីបែបហ្នឹងចឹងឯង អរគុណច្រើនមិត្តបងប្អូនសម្រាប់បងប្អូនអ្នកដែលគាត់ចូលចិត្តមើលវីដេអូរបស់ខ្ញុំកុំភ្លេចជួយ like ជួយ share វីដេអូរបស់ខ្ញុំផងណាក្នុងប្រទេសកូរ៉េអ្នកដែលគាត់ចង់ធ្វើការ support មកកាន់ខ្ញុំបងប្អូនអាចធ្វើការកក់ប៉ែតការសម្ភ័ទឬមួយកក់ប៉ែតថ្មីនៅខាងពួកខ្ញុំបានហើយអ្នកដែលគាត់ចង់ធ្វើការជួយ tăng ផលិតផលដូចជាផលិតផលញ៉ាំសម្ងាត់គីឡូក៏យើងមានជាមួយជាប្រភេទតែជាមួយនឹងប្រភេទកាហ្វេផងដែរហើយអ្នកដែលគាត់ចង់ปรึกษาជាមួយនឹងបញ្ហាស្បែកមុខដូចជា skin care បងប្អូនអាចឆាតមកបានណាអរគុណច្រើនកុំភ្លេចជួយ like ជួយ